មកដល់ឆ្នាំទឹកដូងផ្អែមបច្ចេកទេសទី20តាមក្បួនអសតបុរាណខ្មែរយើងចាស់បុរាណលោកប្រើទឹកនោមសេះយកទៅត្រាំជាមួយនឹងផ្លែសមរចឹងបេះផ្លែសមរព្រៃនឹងមកខ្ញុំមកត្រាំជាមួយទឹកនោមសេះនឹងហូបនឹងបានជាសះស្បើយ